ថ្ងៃនេះមកមើលម៉ូតផ្ទះកពើហាថ្មីលើទឹកដីខេត្តត្បូងឃ្មុំបងប្អូនបាទ6x12ណាបាទទំហំ6x12បាទឥឡូវយើងចាប់ផ្ដើមបញ្ចប់ការងារ 100% ណាបាទអញ្ចឹងមកប្រឡោះនេះ3ម៉ែត្រនិយាយទៅមកប្រឡោះគឺ3ម៉ែត្រទាំងអស់ណាហើយជាទូទៅបងប្អូនដឹងដូចខ្ញុំបញ្ជាក់អញ្ចឹងកម្ពស់តសផ្ទះហ្នឹងជាទូទៅយក3ម៉ែត្រទៅសមហើយបាទហើយជើងខាងក្រោមហ្នឹងយើងយក60ទៅបាទផ្ទះកពើហានេះមកការសាងសង់ដោយវិស្វករដែលមានជំនាញត្រឹមត្រូវបាទគឺជាងធឿនបាទជាងធឿនជាអ្នកទទួលបន្ទុកមកការសាងសង់ផ្ទះនេះបងប្អូនហើយបើសិនជាបងប្អូនឆ្លាញ់ទឹកដៃនេះអាចតំណតំណងទៅជាងធឿនឬក៏តំណតំណងមកខាងផ្ទះកសិកម្មបានបាទអញ្ចឹងប្រកាន់ដៃនេះយើងប្រើប្រាស់ដែក30បាទយើងមើលទៅឃើញវាធំកបាំងមើលទៅវាស្រស់ស្អាតហើយមើលទៅវាសមនឹងរូបនឹងរាងផ្ទះណាបាទឥឡូវយើងមកមើលប្អួចគឺមានទំហំ1ម៉ែត្រ1ម៉ែត្រ2តឹកណាបងប្អូនបាទ1ម៉ែត្រគុណនឹង1ម៉ែត្រ2តឹកកញ្ចក់ស្អាតពណ៌ខ្មៅមើលទៅក្នុងអត់ឃើញទេណាបាទខាងលើយើងមានឥដ្ឋកញ្ចក់កែវពន្លឺហ្នឹងទៅចំណុចនេះគឺជាម៉ាយឆេរ៉ាមុខ1តឹកកន្លះបងប្អូនមុខ1តឹកកន្លះបាទគ្រាន់តែបង្ហាញឲ្យបងប្អូនមើលទុកជាគំរូក្នុងការសាងសង់ផ្ទះបាទព្រោះផ្ទះនេះយើងធ្វើនេះយើងរៀបពណ៌បងប្អូនឃើញម៉ូតជ្រីម៉ូតអីគឺស្អាតបាទហើយតកតងនឹងប្អួចចម្រឹងប្អួចយើងប្រើទីបមូលបាទទីបមូលវាស្រស់ស្អាតម្យ៉ាងដែរក្នុងការច្នៃប្រឌិតអាហ្នឹងបើសិនជាបងប្អូនស្រឡាញ់ហើយយើងអាចជជែកមួយផ្នែកមកការបានបាទហើយនេះអានេះគេខ្ញុំមិនដឹងទៅហៅអីខ្ញុំហៅថាជ្រីធ្នឹមក្រោមណាបាទឈ្នីត្រឹមក្រោមជាទៅយើងរៀបឥដ្ឋមួយឥដ្ឋទៅបាទនឹងវាស្អាតហើយស្រស់ស្អាតហើយវាត្រូវຂະຫນាតរបស់វាអញ្ចឹងណាពណ៌គឺស្អាតបងប្អូនពណ៌ស្អាតបាទនេះមើលពីខាងក្រោយផ្ទះចំហៀងផ្ទះបាទមើលទៅស្អាតមែនទែនបាទស្អាតបាទស្អាតលើសពីអ្វីដែលយើងរំពឹងទុកណាបាទបងប្អូនមើលទៅបាទគឺតាក់ទងនឹងទឹកដៃជាងបងប្អូនឃើញបាទអត់ឲ្យបងប្អូនខុសបំណងទេណាតាក់ទងនឹងក្រុមការងារផ្ទះកសិកម្មគឺអត់ឲ្យបងប្អូនខុសបំណងទេគឺយើងនឹងព្យាយាមធ្វើកិច្ចការនេះឲ្យបានស្អាតនិងផ្ដល់នៅផ្ទះដែលមានភាពស្រស់ស្អាតជូនពុកម៉ែបងប្អូនបាទដើម្បីជាសុភមង្គលក្នុងការរស់នៅអញ្ចឹងណាបងប្អូននេះផ្នែកខាងមុខផ្ទះបាទផ្នែកខាងមុខផ្ទះប៉ុណ្ណេះបាទអញ្ចឹងបញ្ជាក់តឹងគឺ6ម៉ែត្របងប្អូនបាទតឹង6ម៉ែត្រហើយបើនិយាយទៅផ្ទះនេះដោយសារម្ចាស់ផ្ទះគាត់មានគម្រោងថវិកាមានកំណត់ណាអញ្ចឹងយើងអត់តាន់បានធ្វើលក្ខណៈ full option ទេបើសិនយើងធ្វើ full option អញ្ចឹងសម្រស់វាកាន់តែស្រស់ស្អាតជាងនេះទៀតណាប៉ុន្តែនេះយើងធ្វើទៅតាមទំហំគម្រោងថវិការបស់ម្ចាស់ផ្ទះឬក៏ពុកម៉ែបងប្អូនមានថវិកាប៉ុណ្ណាអីបងប្អូនអាចជជែកមួយខាងក្រុមការងារយើងបានយើងនឹងព្យាយាមជជែកដើម្បីឲ្យពុកម៉ែបងប្អូនបានផ្ទះនៅដែលសមរម្យអញ្ចឹងណាបាទនេះជាផ្នែកបន្ទប់ទាវភ្ញៀវបាទនិយាយទៅផ្ទះនេះមានបន្ទប់គេង2បាទបន្ទប់កន្លែងទទួលភ្ញៀវមួយនិងផ្លូវដើរទៅខាងក្រោយបាទដូចបងប្អូនឃើញស្រាប់ហើយបាទហើយបងប្អូនមើលពីដានបាទពីដានគឺលេងពីដានម៉ូតណាបាទពីដានម៉ូតស្រស់ស្អាតមែនទែនបាទអញ្ចឹងខ្ញុំហ៊ាននិយាយថាតកតងនឹងការលាបពណ៌លេងថ្នាំលេងម៉ូតនិងຂະຫນាតទាំងអស់ផ្ទះនេះគឺស័ក្តិសមបាទស័ក្តិសមមែនទែនបាទសមរូបសមរាងស្អាតមែនទែនអញ្ចឹងថតទុកឲ្យបងប្អូនមើលជាគំរូក្នុងករណីចង់បានគំរូម៉ូតផ្ទះស្អាតស្អាតក៏ដូចជាផ្នែកមកការដែលមានផ្ដល់នូវទំនុកចិត្តឲ្យពុកម៉ែបងប្អូនអាចមើលជាគំរូនិងអាចតំណងមកខាង admin ផ្ទាល់ក៏ដូចជាខាងក្រុមការងាររបស់ admin បាទយើងប្រើប្រាស់ការ៉ូមុខ60បាទការ៉ូមុខ20ការ៉ូអញ្ចឹងជីទូទៅកពើកពើហាគឺយើងបិទឡើងត្រឹមតែមួយទឹកទេបងប្អូនណាបងប្អូនចំណាំកពើហាគឺជីទូទៅគេបិទការ៉ូជញ្ជាំងឡើងត្រឹមទឹកទេគេអត់បិទឡើងដូចជាប្រភេទផ្ទះវីឡាទឿ1ម៉ែត្រ2ទេណាបងប្អូនបាទនិយាយទៅខាងក្នុងផ្ទះគឺស្រស់ស្អាតមែនទែនណាបាទផ្ទះនេះមានបន្ទប់គេង2បាទទំហំ3ម៉ែត្រគុណនឹង3ម៉ែត្របាទហើយបងប្អូនមើលទៅខាងក្នុងយើងលាបពណ៌ហៅថាពណ៌ពងមាន់ណាបាទពណ៌ពងមាន់ហើយពីដានប្រភេទពីដានម៉ូតទាំងអស់ណាបងប្អូនបាទស្រស់ស្អាតមែនទែនហើយសម្រាប់គ្រួសារយើងគ្រួសារតូចអីមានសមាជិកគ្រួសារតិចតួចអីបាទល្មមនៅបាទល្មមនៅយើងធ្វើផ្ទះប៉ុណ្ណេះវាចំណាយអស់តិចដែរមកផ្ដាច់$14000បានប៉ុណ្ណឹងហើយទឹកដៃប៉ុណ្ណឹងខ្ញុំគិតថាសមរម្យបាទសមរម្យមែនទែនសម្រាប់បងប្អូនត្រូវការជ្រើសរើសផ្នែកមកការដែលផ្ដល់នៅទំនុកចិត្តឲ្យពុកម៉ែបងប្អូនបាទអាចមើលជាគំរូបានណាបងប្អូន
បាទជាចុងក្រោយនេះបើសិនជាពុកម៉ែបងប្អូនមានតម្រូវការត្រូវការផ្នែកសាងសង់ផ្ទះអីខាងក្រុមការងារយើងខ្ញុំទទួលមកការសាងសង់25ខេត្តក្រុងបងប្អូនអាចទំនាក់ទំនងមកបានបងប្អូន